សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីក្នុងសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងតាមដានស្ដាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជព្រះបរមរាជារាមាធិបតីពញ្ញាអនិងសម្តេចព្រះកែវវីរពញ្ញាញោម គោដបីព្រះបរមរាជារាមាធិបតីពញ្ញាអនក្រោយពីពេលដែលព្រះបរមរាជារាមាធិបតីពញ្ញាតនជាក្មួយទ្រង់សុគតដោយសាការវីលុករបស់ពួកចាមជ្វាបះបាវនោះមកព្រះរាជវង្សានុវង្សព្រះរាជគណៈសង្ឃព្រាមបរិហិតនិមឺនសពមុខមន្ត្រីបានយាងពញ្ញាអនជាបត្រាពើរបស់ព្រះបរមិន្ទរាជា នឹងត្រូវជាព្រះអនុជរបស់ព្រះមហិន្ទរាជាព្រះសិទ្ធានិងព្រះឧបយោរាជស្រីសុរិយោពណ៌ឲ្យឡើងសោយរាជស្នងនៅរាជធានីស្រីសន្ធរដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្តេចព្រះរាជអង្ការព្រះបរមរាជារាមាធិបតីនៅដើមរាជរបស់ព្រះអង្គព្រះបរមរាជារាមាធិបតីពញ្ញាអនបានដឹកនាំទ័ពវាយបង្ក្រាបចលនាបះបោដែលមានសេះសល់បន្តពីរាជមុនមក ឲ្យស្ងប់ស្ងាត់រៀបរយដោយប្រកដីឡើងវិញព្រះអង្គមានព្រះទ័យមិនខុសអ្វីពីព្រះមហាក្សត្រមួយចំនួនដែលសោយរាជមុនព្រះអង្គឡើយព្រះអង្គទ្រង់ខិតខំធ្វើទំនាក់ទំនងជាមួយពួកអឺរ៉ុបដោយអំពាវនាវឲ្យអ្នកផ្សាយសាសនាគ្រិស្តចូលមកក្នុងប្រទេសព្រះអង្គនិងស្វែងរកកម្លាំងទ័ពមកជួយការពារផងដែរឯកសារព្រះរាជពង្សាវតារបានបញ្ជាក់ថាព្រះរាមាធិបតីពញ្ញាអននេះជាស្ដេចពុំសូវកាន់យុទ្ធធរទេ ទាំងដំរេះប្រាជ្ញាសោតក៏មិនបានជ្រៅជ្រះផងដែរក្នុងពេលដែលទ្រង់ឡើងសោយរាជបានពីឆ្នាំនៅរាជធានីស្រីសន្ធរនោះព្រះរាមាធិបតីពញ្ញាតនទ្រង់ជិះសេះនាំសេនាទាហានយាងប្រពាតព្រៃលុះបានទៅដល់ភូមិព្រែកតាមាក់ព្រះអង្គបានឃើញប្រពន្ធពញ្ញាថៃដែលជាមេស្រុកភូមិតាមាក់នោះមានរូបរាងស្អាតក៏កើតព្រះទ័យស្រឡាញ់ប្រពន្ធពញ្ញាថៃនោះជាខ្លាំងហើយទ្រង់បញ្ជាឲ្យចាប់នាងដោយបង្ខំ នាំយកទៅព្រះរាជវាំងស្រីសន្ធរដោយសារនាងមានភក្តីភាពស្មោះត្រង់នឹងប្តីនាងមិនព្រមផិតក្បត់តាមការគំរាមរបស់ព្រះរាជានោះទីបំផុតនាងត្រូវទទួលទរណកម្មរហូតបាត់បង់ជីវិតក្នុងព្រះរាជវាំងស្រីសន្ធរនោះទៅដោយមានកំហឹងយ៉ាងខ្លាំងចំពោះអំពើជិះជាន់អមនុស្សធម៌របស់ព្រះរាមាធិបតីពញ្ញាអននេះនឹងដើម្បីសងសឹកជួសភរិយាជាទីស្រឡាញ់របស់ខ្លួនផង ពញាថៃក៏បានរត់ទៅពឹងបនសម្ដេចព្រះរាមកែវព្រះភ្លើងដែលមានទីតាំងនៅភ្នំពេញត្រង់ភូមិមួយតាមដងទន្លេបាសាក់ត្រង់ចន្លោះវត្តស្វាយពពែនិងវត្តឋានសពថ្ងៃនេះឲ្យជួយយកអាសាក្នុងឱកាសបុណ្យចម្រើនព្រះជន្មវស្សាព្រះមហាក្សត្រព្រះបរមរាជារាមាធិបតីពញាអននោះពិសេសក្នុងពេលយប់ដែលស្ដេចផែនដីអង្គនេះត្រូវយាងចេញអុជកាំជ្រួចរន្ទាផ្ទាល់ព្រះហស្តព្រះអង្គនោះព្រះរាមកែវព្រះភ្លើង នឹងទ័ពរបស់ខ្លួនដែលបានទៅបង្កប់ក្នុងពិធីបុណ្យនោះដែរក៏វាលុកធ្វើគុតពញ្ញាតនសុគតក្នុងពិធីបុណ្យចម្រើនព្រះជន្មក្នុងឆ្នាំ 1600 នៃគ្រិស្តសករាជនោះទៅគោ14សម្តេចព្រះកែវវីរពញ្ញាញោមក្រោយពីព្រះបរមរាជារាមាធិបតីពញ្ញាអន ដែលបានរំលោភលើភរិយាពញ្ញាថៃជាមេស្រុកព្រែកតាមាក់រួចត្រូវព្រះរាមកែវព្រះភ្លើងនិងស្ម័គ្របពួកវាលុកសុគតទៅព្រះរាជវង្សានុវង្សព្រះរាជាគណៈសង្ឃព្រាមបរិហិតនាម៉ឺនសពមុខមន្ត្រីពិសេសគឺព្រះទេវីក្សត្រីដែលជាព្រះរាជបុត្រីរបស់ព្រះចន្ទរាជាហើយត្រូវជាព្រះអាយកាគឺជីដូនក៏ថ្វាយរាជសម្បត្តិទៅពញ្ញាញោម ជាព្រះរាជបុត្រពៅរបស់ព្រះមហិន្ទរាជាព្រះសិទ្ធាឲ្យសោយរាជស្នងនៅរាជធានីស្រីសន្ធរដដែលដោយមានព្រះនាមក្នុងរាជថាសម្តេចព្រះកែវវីរពញ្ញាញោមដល់ឆ្នាំ 1601 ព្រះអង្គបានលើករាជធានីពីស្រីសន្ធរមកតាំងនៅចតុមុខគឺភ្នំពេញវិញសម្តេចព្រះកែវវីរពញ្ញាញោមនេះក៏ដូចជាស្ដេចខ្មែរពីរបីអង្គដែលសោយរាជមុនព្រះអង្គដូច្នោះដែរ គឺមិនសូវយកចិត្តទុកដាក់នឹងកិច្ចការប្រទេសជាតិឬសុខទុក្ខរបស់ប្រជារាស្ត្រព្រះអង្គឡើយ
បតាមឯកសារព្រះរាជពង្សាវតារមហាបរោះខ្មែរថាព្រះអង្គពុំសូវយកប្រទេសទុកដាក់នឹងកិច្ចការផែនដីឡើយព្រះអង្គសពប្រទេសទៅនឹងបណ្ដាឆ្កែគង់សេះដេញសັດចាក់ជុងបង្កាត់ចាក់គ្រួចចាក់ទទាមន់ព្រៃនិងលលោកជាធម្មតាទ្រង់នាំក្រុមបណ្ដាជាខ្ញុំប្រពាតព្រៃបៀតបៀនកូនប្រពន្ធមន្ត្រីរាជជានិច្ចជាកាល អាស្រ័យដោយអំពើមិនល្អនេះហើយទើបកើតមានសេចក្តីក្តៅក្រហាយក្នុងព្រះនគរជាខ្លាំងកើតមានចោរលួចចោរប្លន់មនុស្សចាប់គ្នាលក់ក្នុងព្រះនគរដូចសត្វដេរិឆាន ដែលអស់សង្ឃឹមថានឹងស្វែងរកបាននៅព្រះរាជាដែលទ្រង់ប្រកបដោយទស្សពិតរាជធម៌គិតពីវាសនាប្រទេសជាតិនិងយកព្រះទ័យទុកដាក់នឹងទុកសោករបស់ព្រះរាជាព្រះទេវីក្សត្រី ដែលត្រូវជាព្រះនាងបិឆាម្ដាយមីងក៏ប្រជុំអស់នាម៉ឺនសម្បុកមន្ត្រីព្រះរាជាគណៈសង្ឃធ្វើសារលិខិតទៅថ្វាយព្រះចៅសៀមគឺព្រះពុទ្ធចៅនរិនសូសូមឲ្យព្រះសូរិយោពណ៌ជាក្មួយដែលព្រះចៅសៀមទ្រង់ចាប់យកទៅកាលសៀមវាយបែកក្រុងលង្វែកឆ្នាំ1543កាលសិបបីនោះឲ្យបានវិលត្រឡប់មកប្រទេសវិញដើម្បីសោយរាជ្យសម្បត្តិក្នុងព្រះនគរនិងអាលឲ្យសាមណជីព្រាហ្មណ៍ នាម៉ឺនសពមុខមន្ត្រីនិងរាជប្រជាបានសុខសានតរៀងទៅព្រះនរិនសូព្រះចៅសៀមក៏ទ្រង់យល់ព្រមអនុញ្ញាតឲ្យព្រះស្រីសុរិយោពណ៌ត្រឡប់មកប្រទេសកម្ពុជាវិញតាមការស្នើសុំប៉ុន្តែទ្រង់បង្ខំទុកព្រះរាជបុត្រច្បងរបស់ព្រះអង្គនាមជ័យជេដ្ឋាឲ្យគង់នៅស្រុកសៀមនោះតទៅទៀតសិនដោយមានការឧបត្ថម្ភគាំទ្រពីទ័ពព្រះចៅនរិនសូស្ដេចសៀមផង ព្រះស្រីសុរិយោពណ៌ទ្រង់យាងមកដល់ស្រុកខ្មែរក្នុងឆ្នាំ1601ឯឯកសារខ្លះថាឆ្នាំ1601នៃគ្រិស្តសករាជចំណែកព្រះចៅវាពញាញោមដែលត្រូវដកចេញពីរាជបល្ល័ងមានការកាត់ទុកមិនសុខចិត្តក៏នាំពួកមន្ត្រីឡែឡរបស់ខ្លួនទៅបំបះបពួកបានមួយចំនួនក្រោកបះបោប្រឆាំងច្បាំងនឹងព្រះស្រីសុរិយោពណ៌ជាឪពុកមារតែទីបំផុត ព្រះចៅវាពញាញោមក៏ត្រូវកងទ័ពខាងព្រះស្រីសុរិយោពណ៌ចាប់បានហើយធ្វើគុតព្រះអង្គទៅនៅឆ្នាំ 1603 លោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់អំពីព្រះបរមរាជារាមាធិបតីពញាអន ក្រោយពីបានយាងត្រឡប់មកមាតុភូមិកម្ពុជាវិញហើយព្រះស្រីសុរិយោពណ៌បានឡើងសោយរាជ្យនៅកម្ពុជាក្នុងឆ្នាំ 1603 នៃគ្រិស្តសករាជនៅព្រះរាជវាំងកោះស្លាកែតស្រុកល្វីអែមឬស្រុកព្រៃល្វីអែមដោយមានព្រះនាមក្នុងរាជថាសម្ដេចព្រះរាជអង្ការព្រះស្រីសុរិយោពណ៌បរមរាជានៅក្នុងរាជរបស់ព្រះអង្គព្រះរាជអង្ការស្រីសុរិយោពណ៌ បានប្រឈមមុខនឹងការបះបោជាច្រើនដូចជាការបះបោរបស់ព្រះកែវវាពញាញោមដែលត្រូវដកចេញពីរាជសម្បត្តិការបះបោរបស់ពពួកចៅហ្វាយខេត្តធំៗដែលមានងារជាព្រះរាមដូចជាព្រះរាមកែវព្រះភ្លើងព្រះរាមត្បូងឃ្មុំព្រះរាមក្រាំង
xiêm có cung kịch cao nhớ nhớt, đó sẽ đạch dùn khá chi mình khàn. Trong này khang dùn vĩnh, bà nâng bà mạt khám ái, có cung kịch cao nhớ nhớt, đó sẽ đạch xiêm khá mình khàn. Bà bạc bà rì cha ông ca, bà sẽ rì sổ rìa bò bò rò mà rì chìa, trung sao rì cụp cồng rì bà chìa đòi dựt tế thóa, hơi rì chom bà tế chít, ai bàn sọc xoan tế thiếp nâng rì chom ràn. Đó chân nà mùi bòn bà mùi rồi đọc bàm bày nì kỳ sạc kà rách, bà ông trung đạ rì chìa, thay từ bà rì cha bột cho bòn rò bò bà ông, cư bà chê chì sạ đá, đài vơl trò lọp mô bì bà tế xìm vĩnh, ai sao rì chân nông bà ông. ព្រះអង្គទ្រង់ចូលទីវង្គតនៅឆ្នាំ1619គឺមួយឆ្នាំក្រោយពីព្រះអង្គបានដាក់រាជហើយព្រះអធិធិរបស់ព្រះអង្គត្រូវគេបញ្ចុះនៅព្រះចេតិយត្រៃត្រឹងនៅលើភ្នំព្រះរាជទ្រព្យគឺភ្នំឧដុង្គសព្វថ្ងៃនេះ ลูกในเนียงเติบแต่บานสดับการเรียบรอบประวัติศาสตร์ขมายขนงเรียกประบาดใส่สุริยาวปอในสัปดาห์กร้อยลูกในเนียงหนึ่งบานสดับการเรียบรอบอัมพีประเจเจสดาเจจิตฮาตีปีหนึ่งสมปวนอภิบยุนขมายหนึ่งกาจับดามบัดบองตึกใดขมายเพี้ยคางตะบงสุมัญชวยลูกในเนียงรงจามตามดานสดับกบใบคานลาว